ម៉ែមានអូនក៏ចូល comment ចង់ទិញផ្ទីហូបម៉ែមានផ្ទីលក់អត់ មានកូនកូនហូបទូសុខភាពល្អកូនកូននេះល្អលហួដូចទី នោះល្អលហួដូចផ្ទីម៉ែខ្ញុំគាត់ថាចោះឯងចាបងប្អូនត្រូវការផ្ទីដងផ្ទីធម្មជាតិកុំភ្លេចជួយទិញផ្ទីដងយាយឈួងផងបងប្អូនកំពុងតែលើសកំពុងតែល្អទិញភ្លាមកាត់ភ្លាមស្រស់ស្រស់ថ្មីថ្មីតែម្ដងណាហូបទៅហើយកន្ធុកធុកដូចយាយឈួងអត់ប៉ះពាល់ដល់សុខភាពទេបងប្អូន ទីមេល្អណាស់នេះកន្ធុកធុកដូចចាស់តាឯងនំតានេះព្រោះខ្ញុំឃើញក៏គ្រារហូតទឹកលិតអស់ប្លែអ្នកម្ដាយខ្ញុំធ្វើបានគ្រប់ម៉ាត់គ្រប់ពោតឆាក៏បានស្លកកក៏បានស្លប៉ាហើក៏បានស្ងោញ៉ាំលក់ក៏បានអឺឆាបែបដាក់សាច់ក៏បានអត់សាច់ក៏បានយ៉ាទៅប្លែនេះឆ្ងាញ់ទាំងអស់ប្លែទីនេះឲ្យញ៉ាំទូក៏សុខភាពល្អមានសាច់ស្អាតធុកធុក អូនក៏ចូល comment បន្តទៀតថាក៏សួរថាប្រទេសនៅឯណាប្រទេសនៅភូមិពន្លៃឃុំភ្នំដីស្រុកភ្នំស្រុកខេត្តបន្ទាយមានជ័យអូនបើត្រូវការផ្ទីដងផ្ទីធម្មជាតិយាយឈួងគាត់អាចមកទិញបានមានលក់រាល់ថ្ងៃតែម្ដងហើយទិញភ្លាមកាត់ភ្លាមស្រស់ស្រស់ថ្មីថ្មីតែម្ដងហូបទៅហើយអត់ប៉ះពាល់សុខភាពហូបទៅហើយសុខភាពល្អគាត់អាចមកទិញបានមានលក់រាល់ថ្ងៃតែម្ដងផ្ទីដងផ្ទីធម្មជាតិយាយឈួងត្រូវការផ្ទីដងផ្ទីធម្មជាតិហូបទៅហើយអត់ប៉ះពាល់ដល់សុខភាពហូបទៅហើយសុខភាពល្អកុំភ្លេចជួយទិញផ្ទីដងយាយឈួងផងមើលមុខបន្តិចយាយឈួង ចាដូច្នេះហើយបងប្អូនទីដងធម្មជាតិទីយាយឈួងនេះចាមានលក់រាល់ថ្ងៃតែម្ដងកំពុងតែលើសកំពុងតែល្អទិញភ្លាមកាត់ភ្លាមស្រស់ស្រស់ថ្មីថ្មីតែម្ដងហើយបើបងប្អូនត្រូវការស្លឹកគ្រៃយកទៅដាំឬក៏យកទៅស្លឬក៏យកទៅធ្វើអ្វីមួយបងប្អូនស្លឹកគ្រៃយាយឈួងក៏មានលក់ស្លឹកគ្រៃធម្មជាតិយាយឈួងចាមើលទៅចេកនេះក៏ដណ្ដើមគ្នាចេញទៅយោងបងប្អូនអើយចានេះដណ្ដើមគ្នាចេញទៅយោងនេះបីទៅយោងនេះដើមថែថែដែនតែងទូចទេបងប្អូននេះមានទាំងចេកមានទាំងស្លឹកគ្រីមនិយាយរួមទូសត្វតែរបស់ធម្មជាតិដូច្នេះបើបងប្អូនចាដូចថាត្រូវការផ្ទីដងផ្ទីធម្មជាតិហូបទៅឲ្យប៉ះពាល់ដល់សុខភាពហូបទៅឲ្យសុខភាពល្អកុំភ្លេចជួយទិញផ្ទីដងយាយឈួងផងបងប្អូនស្លឹកគ្រីក៏មានដែរណាបងប្អូនខ្ញុំអរគុណបងប្អូនទាំងអស់ដែលបានជួយគាំទ្រនិងជួយទិញបន្លែធម្មជាតិផ្ទីដងយាយឈួងមើលតែលក់ក៏ដាច់ច្រើនហើយលក់ដាច់ស្រួលបងប្អូនហូបទៅឲ្យអត់ប៉ះពាល់ដល់សុខភាពហូបទៅឲ្យសុខភាពល្អគាត់អាចមកទិញបានមានលក់រាល់ថ្ងៃ។